Khyom rot troban cheung lang chanda pteh chom pel baon srey robos khyom ning chen mok dol lamom prakop dai snam nyem da rik thla le bobo mot krohom prueng prueng khyom teup te chap arom tha tha vi chi srey saat mneak da ta khyom nyem top hoy nyei leing phliem tha man bach mok nyem thveu stil srey saat ay te khyom da huoh ning te knong kol dai robos khyom keu mak hoy ning bob pros thom khyom pontae pha vi nyei khot pi kraoy chop ឈប់សិនមើលមកដូចជាមានដំណឹងចង់ដំណឹងល្អចង់ប្រាប់ខ្ញុំមែនទេខ្ញុំបញ្ឈប់ជើងរួចសោចតែពិតខ្ញុំសប្បាយចិត្តពេកដល់ថ្នាក់មើលរំលងប្អូនស្រីពៅរបស់ខ្ញុំខ្ញុំបែរក្រោយឃើញនាងកំពុងសោចចិញ្ចាចដូចមានសុភមង្គលណាស់ហើយកោភ្នែកទាំងគូក៏កំពុងរងចាំចម្លើយពីខ្ញុំពិតពិតខ្ញុំដកដង្ហើមខូរហើយងក់ក្បាលបងជាប់ហើយផាវីភាពភ្លឺចិញ្ចាចលេចមកតាមពន្លឺភ្នែកទាំងគូរបស់នាងប្អូនស្រីដែលនៅតែតូចច្រមក់ជានិច្ចក្នុងបេះដូងខ្ញុំបានរត់មករកខ្ញុំទាំងភ្លេចថានាងពេញក្រមុំហើយនាងបានអាប់ខ្ញុំទាំងស្រុងក្នុងរមងដៃដោយការពីប្រមាណឆ្នាំមុននេះដែលខ្ញុំតែងតែត្រឡប់មកផ្ទះដោយមានទាំងលួចលាក់ទិញស្គរក្របមកផ្ញើនាងបងខ្ញុំលុយណាស់ចូលរួមត្រីអលោកនាយកកណីរមងដៃផាវីធ្វើឲ្យខ្ញុំកក់ក្ដៅតែនៅមិនស្មើនឹងពាក្យប្រមាណម៉ាត់ចុងក្រោយនេះទេភ្នែកខ្ញុំចាប់ផ្ដើមបើកភ្លឹកភ្លឹកនឹងបាក់ភ្លឺចេះហើយនឹកគិតពាក្យថាកណីនយុកណីវាជាអ្វីដែលខ្ញុំបានតាំងតឹងរងចាំជិត10ឆ្នាំមកហើយនោះហើយក៏ជាអ្វីដែលយើងទាំងអស់គ្នាក្នុងផ្ទះនេះបានរំពឹងទុកដោយសារថាវាជាសេចក្តីសង្ឃឹមចុងក្រោយរបស់ប៉ាខ្ញុំមុនពេលលោកបានចែកឋានទៅសើថាវាថាខ្ញុំបានសម្រេចធ្វើឲ្យខ្ញុំភ្ញាក់ខ្លួនហើយរុញនាងចាញ់តិចតិចដោយអៀនខ្មាស់ខ្ញុំនិយាយបន្លប់ឈប់ធ្វើចរិតឡបឡបទៀតប្រយ័ត្នរកប្តីអត់បាននាងធ្វើយ៉ាប់តែអញ្ចឹងជាមួយខ្ញុំចំណែកជាមួយបងធំនាងមិនសូវស៊ីខ្សែទេម្ល៉េះហើយជ្រឿយរឿយនោះទោះជានាងត្រូវខ្ញុំថាឲ្យយ៉ាងណាក៏នៅតែរត់មកអបថើបខ្ញុំជានិច្ចជួនកាលប្រាខ្ញុំឲ្យគៀបសក់ឬមួយដាក់លៅឲ្យខ្នងឲ្យនាងទៀតផងនោះទោះបីជាខ្ញុំតែងតែធ្វើជាមមទាំដើម្បីកែប្រែភាពលិចលក់របស់នាងតែក្នុងបេះដូងខ្ញុំប្អូនស្រីនេះគឺជាមរតកដ៏សំខាន់ដែលខ្ញុំត្រូវតែថែទាំជាងកប់ភ្នែកខ្ញុំទៅទៀតនោះគឺខ្ញុំស្រឡាញ់នាងជាងជីវិតរបស់ខ្ញុំខ្ញុំបោះជំហានចូលក្នុងផ្ទះដោយផាវីតောင်းដៃញាក់ម្ញាក់មកតាមពីក្រោយសំដីនាងស្រួយស្រឹបអមមកជាមួយដំណើរដើរផងដើរផងរបស់នាយកទៅជាប់ថ្មីមិនទាន់បានស្គាល់បរោម៉ាក់បងធំបងនិតជាប់ហើយគាត់ជាប់ហើយខ្ញុំសើចក្នុងពោះហើយបេះដូងលោតក្តុងក្តាំងក្នុងចិត្តក្រវ៉ាត់កខ្ញុំត្រូវបានដោះទម្លាក់ចោលទៅលើសាឡុងក្នុងពេលដែលក្រវ៉ាត់កជាច្រើនទៀតនឹងត្រូវខ្ញុំទិញយកមកពីផ្សារមកនៅថ្ងៃស្អែកព្រោះថាតទៅជីវិតការងាររបស់ខ្ញុំត្រូវផ្សារភ្ជាប់ជាមួយនឹងអាវធំក្រវ៉ាត់កដែលមានជីវិតពិតប្រាកដរបស់លោកនាយកវ័យក្មេងមួយរូបប្រកបដោយជំនឿចិត្តយប់នោះពពុះបិយាបានហុំព័ទ្ធគ្រួសារតូចរបស់យើងជាមួយនឹងស្នូសំណុចលាន់ទ្រហឹងអបអរដល់លោកនាយកវ័យក្មេងបំផុតរបស់សហគ្រាស៊ីហ្វាយណិនដល់ល្បីក្នុងទីផ្សារមូលបត្រកម្ពុជាថ្ងៃដំបូងក្នុងជីវភាពជាចៅហ្វាយទីបំផុតខ្ញុំត្រូវបាននាំចូលទៅកាន់បន្ទប់ធ្វើការផ្ទាល់ខ្លួននៅស៊ីហ្វាយណិនខ្ញុំអាចចាត់ថាជាបុគ្គលិកជួរទី3ក្នុងចំណោមបុគ្គលិកទាំង400នាក់របស់សហគ្រាសហិរិវត្ថុនេះលំដាប់លេខ1មោទនភាពចំពោះខ្លួនឯងគឺជារឿងមិនអាចគេចបានបាទគឺខ្ញុំកំពុងមានមោទនភាពហើយខ្ញុំប្រាប់ខ្លួនឯងថាពេលវេលារបស់ខ្ញុំមកដល់ហើយខ្ញុំបានជួបមនុស្សក្រោមបង្គាប់8នាក់ដែលភាគច្រើនមានអាយុច្រើនជាងខ្ញុំហើយពួកគេគួរសមចំពោះខ្ញុំមែនទែនខ្ញុំក៏បានជួបគន្ធាកញ្ញាស្រស់ស្អាតដែលជាជំនួយការផ្នែកឡនផងដែរនោះនាងស្អាតជាងការគិតទុករបស់ខ្ញុំសំខាន់នាងក៏មានអាកប្បកិរិយាដ៏សុភាពរាបសារមកកាន់ខ្ញុំទៀតមានអីល្អជាងមានស្រីស្អាតជាកូនចៅជំនិតទៀតនោះខ្ញុំសប្បាយចិត្តដល់ថ្នាក់ផ្លេចឃ្លានបាយនៅម៉ោង4រសៀលថ្ងៃដដែលខាងធនធានមនុស្សបាននាំខ្ញុំឲ្យទៅជួបគូសំជាមួយលោកសេដ្ឋាប្រធានប្រចាំប្រទេសនៃ ACLEDA ហ្នឹងបុគ្គលដ៏មានជោគជ័យដែលខ្ញុំធ្លាប់តែតាមដានសកម្មភាពរបស់គាត់តាមទស្សនាវដ្តីសេដ្ឋកិច្ចនៅថ្ងៃនេះបានប្រកាសនៅចំពោះមុខខ្ញុំវាប្រៀបដូចជាសុបិនដ៏ល្អមួយដែលខ្ញុំបានកែច្នៃឲ្យមកខ្លះជាការពិតបរិះគន់មួយដែលមានទ្រព្យភុនធានមហាសាលបុគ្គលដ៏ឆ្នើមជាលំដាប់ប្រទេសបានធ្វើឲ្យខ្ញុំមានអារម្មណ៍ថាខ្ញុំជាមនុស្សអស្ចារ្យណាស់ក្នុងការបានឱកាសជួបគាត់ដោយផ្ទាល់នៅទីបំផុតគឺខ្ញុំបាននិយាយផ្ទាល់ជាមួយគាត់មែននៅពេលដែលគាត់ញញឹមមករកខ្ញុំនិងលើកដៃស្ដាំមកទម្លាក់គោះស្មាខ្ញុំធំធ្នមខ្ញុំចាប់អារម្មណ៍ថាខ្ញុំនឹងធ្វើការដោយមិនគិតនឿយហត់សម្រាប់បរិះម្នាក់នេះហេតុអ្វីគាត់អស្ចារ្យម្ល៉េះជោគជ័យស្ដុកស្ដាំស្អាតសង្ហានឹងរស់រាយនេះជាចំណុចខ្លាំងរបស់គាត់ដែលខ្ញុំត្រូវរៀនសូត្រតាមព
ីមុនខ្ញុំគិតថាខ្ញុំនឹងចាប់ផ្ដើមកសាងគោលដៅថ្មីខ្លួនឯងដើម្បីឈ្មោះទៅដល់ទីតាំងរបស់លោកសេដ្ឋាតែនៅពេលបានជួបគាត់ខ្ញុំនឹងថាខ្ញុំពិបាកធ្វើបានដោយគាត់ណាស់ភាពអស្ចារ្យរបស់គាត់ធ្វើឲ្យខ្ញុំឈួតវង្វេងហើយយល់ថាចំណុចទាំងអស់ដែលគាត់បានបញ្ចេញមកកំពុងធ្វើឲ្យខ្ញុំមិនខ្លាចក្នុងការបោះជាជីវិតដើម្បី C Finance ផ្សព្វផ្សាយពីចវាយដ៏អស្ចារ្យរបស់ខ្ញុំបងធំខ្ញុំនៅពេលដែលផ្ដោតអារម្មណ៍លើការអានសៀវភៅរបស់គាត់ដូចជារត់ដងដោយមិនសូវជាខ្វល់នឹងការនិយាយរៀបរាប់របស់ខ្ញុំទេផ្ទុយពីម៉ាក់និងផាវីដែលអង្គុយស្ដាប់យ៉ាងជក់ចិត្តម៉ាក់លើកដៃប្រទូលទៅលើហើយបួងសួងជីដូនជីតាវត្ថុស័ក្តិសិទ្ធិសូមថែរក្សាផានិតឲ្យបានធ្វើការជាមួយមនុស្សល្អនឹងរហូតទៅចុះផានិតគឺឈ្មោះខ្ញុំម៉ាក់គឺសប្បាយចិត្តបំផុតពេលបានឮខ្ញុំរៀបរាប់ពីលោកសេដ្ឋាខ្ញុំងាកទៅរកផាវីក៏ឃើញនាងញញឹមចិញ្ចាចបញ្ចេញថ្មញសត្រឹមដូចផ្កាម្លិះឯងកំពុងសោចស្ដាយស្រីស្អាតអីផាវីគេមានប្រពន្ធមានកូនហើយឯងកុំសម័យអីខ្ញុំនិយាយលេងនៅពេលដឹងថានាងកំពុងស្លងនៅក្នុងការនិទានរបស់ខ្ញុំប៉ុន្តែពេលនោះខ្ញុំដឹងថាប្រយោគចុងក្រោយរបស់ខ្ញុំធ្វើឲ្យផាវីប្រែទឹកមុខភាពស្រពោនស្ងួតស្ងប់បានសម្រុកចូលមកគ្រប់ដប់លើខ្សែភ្នែកទាំងគូរបស់នាងខ្ញុំដឹងថាខ្លួនឯងជ្រុលសម្ដីកូននិយាយទៅកាន់នាងថ្នមថ្នមអើយអើយប្រសាទមានច្រើនណាស់ធ្វើខ្លួនឯងឲ្យតែលយទៅណាឱកាសក្នុងកដបដៃឯងទេទៀបអសតូចរបស់បងផាវីញញឹមម្ដងទៀតតែម្ដងនេះមិនមែនញញឹមដូចពីមុនទៀតទេគ្រាន់តែនាងតបស្នងដល់ការលួងលោមរបស់បងប្រុសតែប៉ុណ្ណោះបន្ទាប់មកនាងធ្វើជាស្ងាត់ខ្ញុំចូលគេងហើយបងនិតម៉ាក់នាងក្រាបដើរទៅដោយលវឹងលវើយមើលពីក្រោយទៅខ្ញុំទើបតែចាប់អារម្មណ៍ថាប្អូនខ្ញុំមានអីអន់ប្រៀបជាមួយនឹងគុណធម៌ម្យ៉ាងម្នាក់ដែរនឹងស្នេហាស្មោះរបស់ខ្ញុំខ្ញុំជួបគុនធារាល់ថ្ងៃពីមួយថ្ងៃទៅមួយថ្ងៃនាងកាន់តែស្អាតនឹងការលាបទៅកលាបទៅក្នុងចិត្តខ្ញុំនាងជាកូនចៅខ្ញុំមាននាងជាកូនចៅខ្ញុំមានដោយសារតែនាងស្អាតពេកខ្ញុំមិនសូវដាច់ចិត្តប្រើឲ្យនាងធ្វើអ្វីច្រើនទេគ្រាន់តែឧស្សាហ៍ហៅនាងឲ្យមករៀបការពីស្ថានភាពទូទៅពីមុនមករបស់ផ្នែកខ្ញុំដែលអាចឲ្យខ្ញុំបានសម្លឹងនាងដោយសេរីនៅទីបំផុតអ្នកណាក៏គេដឹងថាខ្ញុំដូចប្រុសជាច្រើនទៀតដែរនៅ C Finance គឺបានត្រូវគន្ធាស្រុកទីប្រលឹងនាងជានារីសុភភាពរំទុំចូលសង្គមចុះមិនសូវមាត់កតែមាត់ចត់ក្នុងការងារសំខាន់នាងគឺជាផ្កាប្រកបដោយឆោមលំពណ៌តែកភ្នែកបំផុតនៅទីនេះស្រីស្អាតគឺអញ្ចឹងបើមានប្រុសតាមស្រឡាញ់ពី3នាក់ហើយអ្នកផ្សេងទៀតក៏គិតមិនរួចដែរចេះតែផ្អើលស្រឡាញ់តាមគ្នាអញ្ចឹងទៅដែរទៅនោះខ្ញុំសំឡាងជាងគេបន្តិចដោយសារតែនាងជាជំនួយការខ្ញុំក្តីសង្ឃឹមមានការតែច្រើនទៅនៅពេលខ្ញុំស៊ើបដឹងថាគុនធាមិនមែនជាកូនអ្នកមានទ្រព្យសម្បត្តិច្រើនទេនាងកំពីឪពុកដូចខ្ញុំដែរហើយមានប្អូនពីរបីនាក់ក្នុងបន្ទុកកំពុងនៅរៀនទាំងអស់ខ្ញុំគិតថាផ្អែកលើទ្រុនទីនិងបុគ្គលិកលក្ខណៈគឺខ្ញុំមានលទ្ធភាពគ្រប់គ្រងនាងបាននៅពេលខ្ញុំចាប់ផ្ដើមមានជំនឿជឿចិត្តបានកំណត់គោលដៅច្បាស់ខ្ញុំសម្រេចចិត្តបង្ហាញឲ្យគេដឹងខ្លួនជារឿយខ្ញុំព្យាយាមញញឹមទៅរកគេហើយបង្ហាញការយកចិត្តទុកដាក់ជាពិសេសតាមចរិតសុភាពបរិសុទ្ធប្រកបដោយសីលធម៌នាងឆ្លាតប៉ុណ្ណឹងដែរខ្ញុំយល់ថានាងដឹងពីបេះដូងសុភាពបរិសុទ្ធដូចខ្ញុំហើយសញ្ញាភ្លើងខៀវកាន់តែបង្ហាញច្បាស់នៅចំពោះមុខពួកយើងរហូតដល់ថ្ងៃទី7ខែមិនិលមួយថ្ងៃមុននឹងទិវារំលឹកសិទ្ធិនារីខ្ញុំដាច់ចិត្ត SMS ទៅសុំនាងចេញទៅក្រៅហូបកាហ្វេជជែកលេងគ្នាលេងដោយការកត់ទុកគុណធម៌មិនបានធ្វើឲ្យចវាយនាយខកចិត្តទេនាងធ្វើឲ្យខ្ញុំស្លឹកស្លក់ទៅកាន់នាងទៅកាន់ហាងផ្កានៅក្បែរនោះដើម្បីកម្ងឲ្យតាន់ចិត្តនិងឲ្យសមចំពោះការចាប់ផ្ដើមដ៏សំខាន់នេះនាងបង6ខ្ញុំមិនបានឃើញនាងនៅ C Finance ទៀតទេខ្ញុំបានថានាងត្រូវការពេលវេលាខ្លះដើម្បីត្រៀមសម្រាប់ការណាត់ជួបរបស់យើងខ្ញុំប្រាប់ខ្លួនឯងថាលោកនាយកក្មេងដូចជ្រូកខ្ញុំនឹងជួយគន្ធាឲ្យចាក់ចេញពីការចំរោមដែលលេបខែអប្រយោជន៍របស់ពួកគេព្រានារីទាំងវងដែលនៅជុំវិញនាងនៅក្នុងបន្ទប់ទឹកខ្ញុំរៀបចំខ្លួនដោយទាញតម្រង់ក្រវ៉ាត់កហើយសិតសក់ឆ្លុះកញ្ចក់ម្ដងហើយម្ដងទៀតដោយញញឹមក្នុងចិត្តព្រមទាំងប្រាប់ខ្លួនឯងថាផានិតឯងជាសត្វខ្លាដ៏មាំតមួយមិនមែនជាសត្វឆ្មាក៏ធាត់កំសាក់មួយក្បាលទេយប់នេះឯងត្រូវចេះនិយាយពាក្យថា I love you ទៅកាន់នាងនៅពេលខ្ញុំនឹកឃើញដល់ពាក្យនេះទឹកមុខខ្ញុំប្រែទៅជាស្លេកស្រីស្អាតដ៏ក្រៀមក្រំគុន្ធាញញឹមនៅពេលខ្ញុំឆ្លេះឆ្លាដោយអៀនព្រៀនភាពជាកំឡោះរំទុំរបស់ខ្ញុំមានឥទ្ធិពលលុបចោលអំណាចជាមេកោយដែរខ្ញុំមានចំពោះនាងនៅអอฟិសកាន់តែនិយាយចិត្តគ្នាខ្ញុំកាន់តែដឹងថាខ្ញុំកំពុងស្ថិតនៅចំពោះមុខនារីមួយម្នាក់នាងស្ដាប់ពាក្យសារភាពស្នេហ៍របស់ខ្ញុំហើយនាងមើលទៅដូចជាមិនរភើបអីសោះខ្ញុំចាប់ផ្ដើមស្រន់ស្លោក្នុងចិត្តខ្ញុំស៊ើបពីនាងបានច្បាស់លាស់ថានាងមិនទាន់មានប្តីទេសង្សារក៏អត់មានទាន់មានដែរមិនក៏មើលទៅដូចជាមួយម្លេះបងផានិតបងស្រឡាញ់ខ្ញុំមែននាងសួរមកធ្វើឲ្យខ្ញុំស្លន់លើសដើមតែខ្ញុំគ្មានផ្លូវអាចដកថយទេមានតែ
miền tây sọc hẹp từ mục pru đồng nạc can lên từ hỏi nhom liệp tặng mọt bằng đồng làng tặng mục tam steel pro trung tam hạt hỏi chơi bình phồng hỏi cho nẹn na dọn chân mộng dày lên con thia chuông mục hiệp sập bọt sập bồn cướp nọ đập lợp tây mục sọc ăn đôi con ngọc phồng xâm lấy và em sập tôn rồi bọt niêng bần lưỡi chanh mộc mùi môi tạch sạc sỏi nhom mần men lọ đôi bông cất tê nhom chập đam tôn chất căn tay khang chấm bùn sờ cam hiệp bọt niêng ban lưỡi tay phần năng nhom giọt thà tụ ai nhom rong phnom bạ chum nô niêng con nhom thưa bạn đại không bền nì miền nẹn na lọ cướp đập tây ปันคนเทียคือกรุ๊ปกรอนสำหรับขยมขยมชายเพลียมตามสเพียวแบบบรอสมอสไนคนเทียปิดแผลจะหาจังโยบันเต็กจังกิจบันเต็กเปเวลีโอบันไลเตอร์ลอยเพียบสัตว์ขยมในกำลัสเตอร์บับปิซาวนังกระมอมรุมตุ่มขยมกระทาคลุนไอ้โดยจีขยมกระคลุนไอ้ได้มัวมองอาพันธ์เลยกระบักไงใส่ระบายเงียนแต่ปันนังไรเรียบแฮมมอนในเย่ทำเตี๋ยหาสัตว์ตัวนี้ในเย่กัดขยมบัดมนบัดบองตลับตะกัดสันតើមុនពេលនិយាយពាក្យនឹងម្ដងទៀតអូខេគាត់ធាក្រាប់ចេញទៅវឹងទុកចោលតាមផ្កាក៏ឡាបក្រហមស្រស់មួយបាច់ដែលខ្ញុំកាត់គេខ្មាស់អោបមកជូននាងដល់ទីនេះខ្ញុំស្ទុះក្រាប់វឹងទៅតាមនាងហើយព្យាយាមហុចវាទៅឲ្យនាងដោយទ្រង់លូតដោយគេទុំស្គរយកទៅផងទៅអាណិតជូនអាណិតចិត្តអ្នកជូនផងខ្ញុំនិយាយតាក់នាងក៏លេខមកខ្ញុំដឹកខ្សែភ្នែកស្ងោតហើយប្រែទៅជាសោចសោះម្ដងទៀតគាត់ធាអោនសម្លឹងផ្កាបន្តិចរួចទៅលោកដៃសោកខ្ចីរបស់នាងដោយដល់ស្រទាប់បន្ទុំមតីមកទទួលអំណោយជួបមុខរបស់ខ្ញុំអរគុណបងនាងញញឹមចុងក្រោយហើយបែរដាចេញទៅក្រោមក្រសែភ្នែកឈួតបងវិញរបស់ខ្ញុំការពិតដែលធ្វើឲ្យខ្ញុំដួលផ្ងាក្រោយនៅក្រោយការណាត់ជួបនោះគឺថ្ងៃឈប់បន់សិទ្ធិនារីបន្ទាប់មកសារទៅទៀតខ្ញុំនៅឆ្ងាយពីការិយាល័យតែ3ថ្ងៃចាប់អារម្មណ៍ថានឹកគេចង់ឈួតទៅហើយមនុស្សស្រីដែលខ្ញុំស្រឡាញ់សូម្បីតែ Facebook ក៏មិនដែលអាប់ដេតដែរតែខ្ញុំចូលមើល profile គេចង់1000ដងក្នុងមួយថ្ងៃនៅថ្ងៃច័ន្ទខ្ញុំខំតែងខ្លួនឲ្យស្រស់សង្ហាសង្ឃឹមថាខ្ញុំនឹងបានចម្លើយវិជ្ជមានថ្មីមួយពីនាងប៉ុន្តែទៅដល់ការិយាល័យនាងនៅតែរក្សាភាពស្ងប់ស្ងាត់ធម្មតាអត់ឃើញមានសញ្ញាណាមួយបង្ហាញថានាងទន់ចិត្តគិតពីខ្ញុំដូចដែលខ្ញុំគិតពីនាងសោះខ្ញុំចាប់ផ្ដើមមួម៉ៅនេះឬការធ្វើ style ស្អាតស្អាតដែរអ្នកផងចំណាំតែនិយាយកាន់តែគិតខ្ញុំកាន់តែជ្រេញខ្ញុំសួរនាងត្រង់ត្រង់ពេលនាងលើកឯកសារប្រជុំមកមនុស្សស្រឡាញ់ស្មោះគន្ធាចូលចិត្តធ្វើបាបចិត្តគេអញ្ចឹងហ៎នាងទុចដំណើរហើយនិយាយតបដោយអត់ហ៊ានមើលមកខ្ញុំមកពីបងល្អពេកបាទជាខ្ញុំនាងមិនបញ្ចប់ប្រយោគនេះសោះតែនាងបានចាក់ចេញខ្ញុំកាន់តែក្តៅសក់ត្រជាដឹងសួរម្នាក់ឯងក្នុងចិត្តស្រីស្អាតតប៉ែអញ្ចឹងទាំងអស់មែនទេស្រឡាញ់មិនស្រឡាញ់មិនមិននិយាយឲ្យផងផងមកវើយនៅទីបំផុតអាម៉ាក់ជាច្រើនរបស់ខ្ញុំក្នុង Facebook ឲ្យយោបល់ខ្ញុំថាគួរតាមដាននាងព្រោះសកម្មភាពនាងគឺប្រហែលជានាងអាចមានប្តីលួចលាក់រួចហើយតែមិនទាន់រៀបការគាត់ថាបានជានាងពិបាកនិយាយប្រាប់ខ្ញុំពី3ថ្ងៃក្រោយមកខ្ញុំបានជិះឃើញឡានកន្ធាដែលចៃដន្យនៅស្ថានភាពផ្កាយ6ខ្ញុំបានប្រាប់ខ្លួនឯងថានាងប្រហែលជាចូលទៅហាត់ប្រានឬជជែកលេងជាមួយមិត្តភក្តិប៉ុន្តែខ្ញុំនៅតែបង្ខំចិត្តចូលទៅរកមើលនាងទាំងភ័យស្ទើរសន្លប់នៅទីបំផុតខ្ញុំបានរកឃើញនាងនៅសួនច្បារពេលដែលនាងកំពុងទីទៅម្នាក់ឯងដូចជាកំពុងរង់ចាំនរណាម្នាក់នាងពាក់វេតាធំធំពណ៌ខ្មៅទំនងលាក់បាំងអត្តសញ្ញាណនឹងប្រើសម្លៀកបំពាក់ផ្ទុយទាំងស្រុងទៅនឹងសម្លៀកបំពាក់នៅការិយាល័យនាងស្អាតនឹងលយដូចពួកតារាលើក្របទស្សនាវដ្តីតែនាងនៅតែស្រពោនខ្ញុំរក្សាចម្ងាយឆ្ងាយពីនាងប្រមាណ30ម៉ែត្រប៉ុន្តែសកម្មភាពទាំងអស់มันអាចរំលងពីខ្សែភ្នែករបស់ខ្ញុំបានឡើយនៅពេលដែលនាងចាប់ផ្ដើមឆ្លេះឆ្លាតនឹងរត់រកកន្លែងពួនខ្ញុំចាប់ផ្ដើមធ្វើតាមដាននាងដែរខ្ញុំស្រាប់តែឆ្ងល់ភ្លាមថានាងពួនអ្នកណាឬមួយនាងក៏កំពុងតាមដានគេផ្សេងអ្នកណាម្នាក់ទៀតទេនោះណឡានទំនើបពណ៌ខ្មៅបាល់រាវបាវ៉ាងមកឈប់យ៉ាងសង្ហាមានទាំងរាជបុត្រាសេះខ្មៅមួយអង្គយាងចុះមកយ៉ាងហឹហាក់តាមការបាក់ទ្វារអមដំណើររបស់អង្គរាជឆ្វេងស្ដាំបងសេថាខ្ញុំវើខ្ញាល់ក្នុងចិត្តនៅពេលដែលបរោះដែលគន្ធាកំពុងតាមសម្លឹងស្ទើស្រក់ឈាមតាមផ្នែកគឺនិមិត្តរូបសំខាន់បំផុតក្នុងជីវិតការងាររបស់ខ្ញុំតើពួកគេមានទំនាក់ទំនងអីនឹងគ្នាបានជានាងត្រូវមកលឹបលោហើយតាមខ្លំមើលគាត់ពីចម្ងាយដូចនេះខ្ញុំរកតាមដាននាងព្រោះខ្ញុំស្រឡាញ់នាងអញ្ចឹងនាងតាមដានគាត់មានតែនាងមិនទាន់ជ្រុះបាត់ភាពបន្តិលផងខ្ញុំត្រូវភ្ញាក់ដោយគេចោលមួយដងទុំដោយសារថានៅពីក្រោយដំណើរដល់លោកសង្ហារបស់ចៅវាយផងខ្ញុំស្រីម្នាក់ទៀតកំពុងបោះចំហៀនចុះមកយ៉ាងស្រស់ប្រំប្រៃសំពត់មីនីពណ៌ទឹកសុទ្ធរបស់នាងនឹងជើងមួយគូ
រាវស្រលោតសិចស៊ីມັນបានធ្វើឲ្យខ្ញុំផ្ដាច់ចិត្តស្មើនឹងស្នាមញញឹមស្រស់ដោយទេពធីតាលើបបោមាត់តូចសាមរបស់នាងឡើយ ដៃបងសេដ្ឋាដែលដាក់លើចង្កេះនាងនិងសរសៃសក់រលើបរលងរបស់នាងកំពុងប្រអប់ជាប់លើដើមទ្រូងគាត់បានឆ្លើយប្រាប់ខ្ញុំរួចជាស្រេចហើយថាផែនដីពិតជាកំពុងបាក់មកមែននៅចំពោះកៅផ្នែកស្រឡាំងខាងរបស់មនុស្សគ្រប់គ្នាខ្ញុំលុកដៃទៅកន្ទ្រាក់ទាញប្អូនស្រីពើរបស់ខ្ញុំមកវិញព្រមទាំងលើកដៃមកខាងយាទៅរកនាងដោយទោសៈប៉ុន្តែបងសេដ្ឋាបានទទួលកំណត់ដៃខ្ញុំទៅឃុំក្នុងប្រអប់ដៃរបស់គាត់បានមុនហើយនិយាយស្រា
ហុកទៅកាន់ភវីជាលើកទី2ទៅផ្ទះខ្ញុំកុនត្រាក់ដៃនាងជាលើកទី2ជាសញ្ញាថាបងអូនខ្ញុំជាកម្មសិទ្ធិខ្ញុំជានិច្ចទោះជាយ៉ាងណាក៏ដោយប្រាជ្ញាគន្ធាបានចេញមកបង្ហាញខ្លួននៅពីក្រោយខ្នងខ្ញុំដែលហើយបានជាខ្ញុំឃើញបងសេដ្ឋាបង្ហាញអាការៈហួសចិត្តលើផ្ទៃមុខហើយដកថយឡើងទៅលើឡានវិញតាមចរិតអ្នកមានប្រាក់ដែលស្រឡាញ់មុខមាត់ប៉ុន្តែក្នុងចិត្តវិញគឺពិតជាភាវីនឹងបងសេដ្ឋាព័ត៌មានចុងក្រោយដែលខ្ញុំបានឃើញថាគុន្ធាធ្លាប់ជាស្រីកំណាញ់របស់សេដ្ឋាມັນបានធ្វើឲ្យខ្ញុំឈឺចាប់ស្មើទៅនឹងព័ត៌មានដែលថាវាគឺជាស្រីកំណាញ់បច្ចុប្បន្នរបស់គាត់នោះឡើយហើយខ្ញុំបានរកឃើញទៀតថាប្អូនស្រីរបស់ខ្ញុំបាននៅពីក្រោយជាជំនះរបស់ខ្ញុំរួមទាំងឱកាសឈានចូលទៅក្នុង C Finance នាងគិតថានាងជួយសម្រេចបំណងបងប្រុសទី2ដែលនាងបានស្រឡាញ់បំផុតប៉ុន្តែមធ្យោបាយរបស់នាងកំពុងសម្លាប់ខ្ញុំបោះចោលការយាល័យហើយចេញដើរផឹកអត់ស្គាល់ថ្ងៃយប់និងអត់ត្រឡប់ទៅផ្ទះមិនដឹងជាពេលវេលា24ម៉ោងកន្លងទៅប៉ុន្មានជុំទេទីបំផុតខ្ញុំត្រូវបានគេរកឃើញខ្ញុំអត់មានមុខអីងាកសម្លឹងមកនៅណាទាំងអស់តែថាវីនៅតែមានឆន្ទៈស្ទុះមកអប់ខ្ញុំកាន់តែបេះដៃវាចេញវាកាន់តែអប់ខ្ញុំហើយយំសស្រាក់វានិយាយច្រើនណាស់ពាក្យសំទោសពាក្យស្ដាយក្រោយនិងពាក្យអង្វរហើយចំណែកខ្ញុំក៏និយាយទៅរកវាបានតាមមិនបានគាត់ថាថប់ទៀតមិត្តអ្នកអានខ្ញុំកើតក្នុងគ្រួសារធម្មតាមានប៉ាជាមន្ត្រីរដ្ឋនគរមានម៉ាក់ជាគ្រូបង្រៀនបងប្រុសខ្ញុំបងប្រុសធំខ្ញុំជាសាស្ត្រាចារ្យសរសើរអង់គ្លេសហើយភវីរៀនខាងទេសចរពួកយើងធំធាត់មកជាមួយនឹងពាក្យថាកិត្តិយសសេចក្តីថ្លៃថ្នូរជាគោលដៅធំបង្អស់ក្នុងជីវិតការមានដៃគូស្នេហាក្រៅចំណងអភិភិពានឹងជីវិតជាស្រីកំណាញ់របស់ភវីជាឃាតករដ៏សាហាវដែលធ្វើឲ្យខ្ញុំឡើងគិតថាខ្លួនឯងកំពុងនៅមានជីវិតទៀតហើយនៅពេលដែលនាងយំក៏គ្រោះជាមួយនឹងពាក្យពីម៉ាត់ដែលខ្ញុំបានពោលប្រមាថនាងបងធំខ្ញុំបានឈានមកផ្ទះស្មាខ្ញុំធ្នមទៅផ្ទះវិញផានិតខ្ញុំងើបមុខសម្លឹងបងធំខ្ញុំដែរក៏លោកមកខ្ញុំកំរោលឺគាត់និយាយអ្វីត្រូវចិត្តខ្ញុំឬឈោខាងខ្ញុំណាស់ខ្ញុំនឹកដល់ពេលមួយដែលខ្ញុំទិញទូរស័ព្ទ iPhone 3G ទៅឲ្យផាវីក្នុងថ្ងៃខួបកំណើតរបស់នាងបងធំខ្ញុំបាននិយាយខ្លីថាជួសតាមដំរីគង់មានថ្ងៃអន្តរាយខ្លួនថ្ងៃនោះខ្ញុំច្អន់គាត់ខ្ញុំគិតថាគាត់កំណាញ់ចាស់គំរិលនឹងមុខដែកមានប្អូនស្រីតែមួយស្អីក៏មិនហ៊ានលះបង់ខ្ញុំឆ្លោះជាមួយគាត់ហើយបបួលគ្នាឈប់ខ្វល់នឹងគាត់ថ្ងៃនេះខ្ញុំដឹងថាគាត់ត្រូវខ្ញុំខុសបងប្រុសម្នាក់ដែលមិនបានមករៀនឲ្យប្អូនស្រីសំណប់របស់ខ្លួនស្គាល់អ្វីទៅជាភាកល្វីងជូចត់ក្នុងជីវិតបែរជាផ្គប់ចិត្តប្អូនដោយសម្ភារៈថ្លៃហួសសមត្ថភាពជាសក្ខីនៃក្តីស្រឡាញ់បាននាំប្អូនឲ្យចុះនរោចបងឲ្យឯងទាំងអស់ផាវីស្អីក៏ដោយស្អីទាំងអស់ដែលក្មេងស្រីដតីមានឯងក៏បងឲ្យដែរសំបីតែរបស់នោះស្មើនឹងប្រាក់ខែ2ដងរបស់បងហេតុអ្វីឯងតែមិនស្កប់ឯងទៅឲ្យមានអ្នកមាននឹងវាជាឈ្នន់ឆ្លីឯងអញ្ចឹងឬអញ្ចឹងឯងមានគិតពីបងទេហ៎ខ្ញុំយំដោយកូនក្មេងហើយដោយខ្ទើយម្នាក់ខ្ញុំមិនមែនរស់នៅជាមួយគេព្រោះលុយទេបងថាវាឆ្លើយតបដោយទឹកភ្នែកញៀងទាញមកខ្ញុំឲ្យងាកមករកនាងនិងសម្លឹងចំកាភ្នែកនាងព្រោះបងឲ្យខ្ញុំច្រានពេករហូតដល់ខ្ញុំអត់ដឹងថាខ្ញុំមានអីអាចសងបងខ្ញុំធ្វើអ្វីដើម្បីបងខ្ញុំធ្វើអ្វីដើម្បីបងបាន C Finance ជាកន្លែងដែលបងសុបិនរាល់យប់តែក៏ជាកន្លែងដែលបងប្រើអស់ពេលមួយជីវិតនេះមិនអាចចូលក្នុងបានដែរបងមានសមត្ថភាពតែសង្គមនេះមានអ្នកណាខ្លះយករឿងនឹងមកនិយាយថាវិញបានជួបបងសេដ្ឋាដល់ចៃដន្យពេលនាងចុះធ្វើកម្មសិក្សានៅក្រុមហ៊ុនទេសចរមួយ
ពីព្រោះថាបរិយាកាសនៅក្នុងផ្ទះរបស់នាងបានជួបបងសេដ្ឋាដែលចែកដណ្ដក្នុងពេលនាងចុះធ្វើការមកសិក្សានៅក្រុមហ៊ុនទេសចរមួយបរិយាកាសមានអំណាចបានរីសន្ទូចទៅរកនារីស្រុកចែកដោយទេពធីតាក្នុងបរានិទាននាងដឹងថាគេគឺជាបរិយាកាសតែម្នាក់គាត់ដែលអាចជួយឲ្យបងប្រុសសំណងរបស់នាងបានបញ្ចប់សុបិនមួយមនរិទ្ធិឲ្យខ្លាចមកជាការពិតហើយនាងត្រូវតែលះបង់អ្វីម្យ៉ាងទៅគឺវិញដែរ ខ្ញុំអភរីខ្ញុំអភវីហើយដឹងថាគឺខ្ញុំជាអ្នកប្រកុលឲ្យនាងនៅសម្ពាធនេះជារៀងច្បងម្នាក់អ្នកមានវិធីជាច្រើនក្នុងការឆ្លងប្អូនតែត្រូវប្រកាសថាវាមិនមែនជាវិធីរបៀបខ្ញុំឡើយខ្ញុំសូមស្ដាប់រឿងនេះហើយយកទៅពិចារណាសម្រាប់ជីវិតគ្រួសាររបស់អ្នកផ្ទាល់មុនពេលមានអ្វីៗខ្លាចជាពពកខ្មៅដូចពេលនេះត្រូវចាំថាប្អូនរបស់អ្នកស្ថិតក្នុងវ័យមួយដែលសោកដោយក្រដាស់គេត្រូវការភាពថែទាំនិងសម្រាប់ចិត្ត ដែលប្រុងប្រយ័ត្នមុនពេលគូវាពីលឺនោះបានមកដូច្នោះទេស្លាកស្នាមនៅទីនោះនឹងពិបាកក្នុងការជម្រះជាថ្មីណាស់ផានិតផាវីជាមនុស្សដែលអស្ចារ្យគឺបានធ្វើអ្វីដែលគេបានប្រឹងអស់ពីលទ្ធភាពហើយចំណែកប៉ាមិនមែនមានន័យថាតើតែឯងទាំងពីរបានចូលទៅក្នុងស៊ីហ្វាយណិនទើបប៉ាសប្បាយចិត្តទេសំខាន់គឺឯងទាំងពីរបានធ្វើអ្វីមួយដែលប៉ាចង់បានពិសេសគឺធ្វើជាមនុស្សមិនមែនជាសម្ភារៈការពិតបងធម្មនិយាយត្រូវ